ជំរាបសួរពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះខ្ញុំយកមុខម្ហូបឆាមកហើយនឹងបង្គាជាមួយម្ទេសផ្លោកបងប្អូនចាំយើងទស្សនានៅមុខម្ហូបនេះនៅពេលបន្តិចទៀតជាដំបងយើងចាក់ខ្លាញ់ទៅមកដាក់ខ្ទឹមសមកចាក់ទឹកត្រីដាក់ស្ករសបន្តិចហើយយើងចាក់ប្រេងខ្យងបងប្អូននេះគឺប្រេងហើយយើងដាក់បន្លែបងប្អូននេះបន្លែបងប្អូនបន្លែឃ្យូមានម្ទេសផ្លោកហើយនឹងខ្ទឹមបារាំងបងប្អូននេះខ្ទឹមបារាំងម្ទេសផ្លោកនឹងបងប្អូនហ្នឹងហើយអញ្ចឹងឆាម៉ាត់បងឆាម៉ាត់បង្គាជាមួយខ្ទឹមបារាំងនិងម្ទេសផ្លោកបងប្អូនសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនានៅមុខម្ហូបយើងខ្ញុំក្នុងថ្ងៃនេះសូមជូនពរបងប្អូនជួបតែសំណាងល្អសុភមង្គលសេចក្តីសុខគ្រប់ទិនទិវារាត្រីអរប្រគុណនិងអរគុណ